ôn đừng thả ôn lên sông khăn đôi muốn ha bất men ha ôn cú ơi rung khả năng thử về có mình trẻ ôn khmiên đông lại tiết gió ôn không mẹ ai trong xu thơ bông đai cởi rư sro lạnh nhọn tớp mi sụt rùm lực tay chung nếp xì tớp sủa kê nụ xó bông uột thá kê lộ cái đai mơ tớp sro lạnh kê men tên hà khuyên rừng ấy có chlua tam bất nung bông thô nhôn na hàng tam trong có bàn ôn mình khăng nâng bông là rập mọc tha bông ông á rong smô mặt na có kê lõ mặt na có kê nó lõ ôn có mình bon to chứ có ba nâng rụp bông ใจใหญ่
្រួយថែម៉ោងដល់3ម៉ោងឯណោះចាបងហើយចុះបងសានវិញហ៎ធ្វើការមួយគ្នាដែរនឹងអូនអូចាំមកអស់សុខភាពទៅមីងណាកូនអឺហ្នឹងហើយចាបងមកវិញចាបងដឹងទេថាមនុស្សពីរនាក់ដែលឡានបុកស្លាប់នោះគេជាអ្នកណាចាលោកបងពួកគាត់ទាំងពីរនាក់ជាឪពុកម្ដាយក្មេងតូចម្នាក់នេះពួកគាត់ទាំងពីរនាក់ជួយឲ្យខ្ញុំនឹងមើលកូនឯគាត់ចំណាយផ្ទះសាច់ញាតិគាត់នៅឯណាក៏ពួកខ្ញុំមិនដឹងអញ្ចឹងចាយទាំងពីរនាក់នៅចិត្តហេតុការនោះហើយមើលទៅថាម៉េចលោកបងឡានម៉ូតូគេបុកគ្នានៅឯដើមផ្លូវឯនោះហើយពួកខ្ញុំនឹងនៅភោជនីយដ្ឋានប្រហែលជាមនុស្សចិត្តគ្នាណាណាទេលោកបងស្អីអ่ะយើងដាក់ទឹកទៅមកដកឃ្លាចេញតិចក៏វាល្អដែរប៉ូលីសមិនត្រូវស្និទ្ធស្នាលជាមួយប្រជាជនដល់ថ្នាក់ហ្នឹងឯងវាគ្រាន់តែជាពាក្យស្លោករបស់ប៉ូលីសទេលោកប៉ូលីសសារីនេះកន្លែងធ្វើការណាមានការអីចាំទៅនិយាយផ្ទះបានទេខ្ញុំត្រូវមកនិយាយជាមួយមន្ត្រីឆាខ្ញុំត្រូវនិយាយទីនេះនិយាយនិយាយរឿងលុយ20,000 នោះហ៎ខ្ញុំឆ្លើយរងណាយទេតាខ្ញុំមិនយល់ខ្ញុំមិនដឹងខ្ញុំមិនលើកុំធ្វើអញ្ចឹងខ្មាស់គេចេះខ្មាស់គេដែរហ៎លោកប៉ូលីសបានហើយបានហើយខ្ញុំសុំអង្វរ
មានកិច្ចការអីចាំទៅនិយាយផ្ទះបានទេបានក៏ប៉ុន្តែកុំភ្លេចលុយកា 20,000 រៀលជាជនណាមិនបាច់ស្ដាប់ស្នាគ្នាពេកក៏ល្អម្យ៉ាងដែរខ្ញុំសូមដាស់តឿនទុកជាមុនណាសូមទុកផងណាចាយមិនអីទេលោកបងពួកខ្ញុំតែពីរនាក់នេះស្គាល់ចិត្តលោកបងច្បាស់ហើយរឿងទៅអស់នេះខ្ញុំអាចឆ្លើយបានទេងឹតឈឹងតែម្ដងចាំសួរលោកនាយទៅពេលនេះលោកនាយមិនទាន់មកផងថាម៉េចលោកបងនេះលោកនាយមិនដឹងពោះប៉ូលីសទេគាត់ទៅណាហើយត្រឹមតែរស់ស៊ីលក់ស្រូវទេមិនក៏មានកំភ្លើងបាញ់តដៃយើងទៀតលោកនាយវាអាយនឹងមានអ្វីលើនេះទៀតគិតបែបមកប៉ូលីសព័ទ្ធជុំវិញយើងមកហើយសួរស្លាប់ហើយពួកឯងដើរចេញមកទម្លាក់អាវុធចុះលើដៃដាក់លើក្បាលដើរយឺតៗមកមិនណាគូគេល្អមិនណាគូគេនោះល្អមិនណាគូគេល្អមិនណាគូគេនោះល្អត្រឹមតែរស់ស៊ីលក់ស្រូវទេមិនក៏មានកំភ្លើងបាញ់តដៃយើងទៀតលោកនាយអូយវាអាចនឹងមានអ្វីលើនេះទៀតការពារគ្នាយើងណាសាផាន់បាញ់ការពារខ្ញុំខ្ញុំជួយគ្នាយើងបាទបាទអាមកស្លាប់មួយយើងបងមួយគេចុកគូល្អជាងពីបីឆ្នាំយើងចេញមកវិញហ្នឹងឯងហើយចាំលុយនេះហើយរបស់នេះតែយើងធ្វើមិនចុះប្រពន្ធកូនយើងគឺបាក់គេជាប់ហើយយើងធ្វើមិនក្រុមគ្រប់ល
លោកប្រធានក៏ដែរបងខ្ញុំបានសម្អាតរួចរាល់ហើយបាទសេផានពួកឯងដើរចេញមកទម្លាក់អាវុធចុះលើកដៃដាក់លើក្បាលដើរយឺតៗមកពួកឯងឆាប់ចេញមកលើកដៃដាក់លើក្បាលទម្លាក់អាវុធចុះដើរយឺតៗមករឹបអូអាវុធផ្លៃចំនួន3ដើមនិងសម្ភារៈមួយចំនួនបាទណែតើឯងមានបានឲ្យលុយនេះចោលតបតាមការវិជារបស់ឯងឬក៏អត់ហ្នឹងហ៊ីអាចម្លាយតើទួលលុយឯងហើយមិនធ្វើការឯងហើយមិនព្រមរៀបការប្រាប់ឯងទេសុំតែយកវាសម្រាប់ចោលអស់ហើយទៅអត់ថាការផ្លែផ្លោតរបស់វានេះតែអាចខាតប្រមាណ500លានហើយដឹងទេធ្វើការបង្កើតហើយយកវាសម្រាប់ចោលយកទាំងប្រព័ន្ធចិត្តកោវាទៅផងហៅអាណាស់ធ្វើអញធឺកូនផងចង់ឃើញមកកូនផងហើយចង់ដឹងថាគេនឹងបានចូលរៀនហើយនៅតាម៉េចអូអាចឹងត្រីលើស្មាខ្ញុំនឹងណាវាគង់តែជ្រុកទេវាលេងនៅជាមួយខ្ញុំទៀតហើយមាត់ណាក៏គេល្អមាត់ណាក៏គេទោះល្អ